យឧត្តមអភិសន្តិបណ្ឌិតសសុខាដឹកនាំកិច្ចប្រជុំឆមាសទី1លើការងារប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សនាព្រឹកថ្ងៃទី8ខែសីហាឆ្នាំ2024នេះអាយុដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សហៅកាត់កោជោបោជោបានអញ្ជើញដឹកនាំកិច្ចប្រជុំឆមាសទី1ឆ្នាំ2024របស់កោជោបោជោដោយមានការចូលរួមពីថ្នាក់ដឹកនាំនិងសមាជិកសមាជិកាកោជោបោជោមកពីអន្តរក្រសួងស្ថាប័ននិងអភិបាលអភិបាលរងរាជធានីខេត្តយោងតាមរបាយការណ៍លោកជំទាវជូប៊ុនអេងរដ្ឋលេខាធិការក្រសួងមហាផ្ទៃនិងជាអនុប្រធានអចិន្ត្រៃយ៍កោជោបោជោក្នុងរយៈពេល6ខែដើមឆ្នាំ2024នេះសមត្ថកិច្ចនគរបាលជាតិនិងកងរាជអាវុធហត្ថលើផ្ទៃប្រទេសបានស្រាវជ្រាវនិងបង្ក្រាបករណីជួញដូរមនុស្សនៅអំពើធ្វើអាជីវកម្មផ្លូវភេទសរុបចំនួន104ករណីកើនចំនួន17ករណីស្មើនឹង 16.34% បើធៀបនឹងរយៈពេលដូចគ្នាឆ្នាំ2023លោកជំទាវអនុប្រធានអចិន្ត្រៃយ៍បានឲ្យដឹងទៀតថាក្នុងកិច្ចប្រតិបត្តិការទាំងនេះសមត្ថកិច្ចបានឃាត់ខ្លួនមនុស្សចំនួន134នាក់បញ្ជូនទៅតុលាការនិងសង្គ្រោះជនរងគ្រោះបានចំនួន290នាក់ក្នុងនោះករណីជួញដូរមនុស្សមានជនរងគ្រោះចំនួន22ករណីកើនឡើង12ករណីឃាត់ខ្លួនជនសង្ស័យចំនួន34នាក់និងអំពើធ្វើអាជីវកម្មផ្លូវភេទចំនួន82ករណីកើន5ករណីឃាត់ខ្លួនជនសង្ស័យចំនួន100នាក់ពាក់ព័ន្ធនឹងករណីជួញដូរមនុស្សនេះដែរលោកជំទាវជូប៊ុនអេងបានឲ្យដឹងថាឆ្លងតាមបទពិសោធន៍នៃការអនុវត្តការងារនេះជាពិសេសតាមរយៈការកំណត់អត្តសញ្ញាណជនរងគ្រោះគឺមានករណីភាគច្រើនត្រូវបានរកឃើញថាមិនពាក់ព័ន្ធនឹងអំពើជួញដូរមនុស្សនោះទេប៉ុន្តែជាបទល្មើសឆបោកទំនាស់ការងារការធ្វើការងារខុសច្បាប់អន្តរប្រវេសន៍ខុសច្បាប់ឬការបន្លំធ្វើជាជនរងគ្រោះដើម្បីគេចចេញពីសំណាញ់ច្បាប់ក្រោយស្ដាប់របាយការណ៍អាយុដាមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីបានណែនាំឲ្យគណៈកម្មាធិការជាតិប្រយុទ្ធប្រឆាំងអំពើជួញដូរមនុស្សខិតខំយកចិត្តទុកដាក់សហការក្នុងភាពជាដៃគូឲ្យបានល្អជាមួយអង្គការជាតិនិងអន្តរជាតិជំរុញការផ្សព្វផ្សាយការអប់រំនិងការបង្ការទប់ស្កាត់តាមគោលដៅប្រជុំខ្ពស់រួមមានមណ្ឌលកំសាន្តសម្រាប់មនុស្សពេញវ័យច្រកទ្វារព្រំដែនផ្ទះសំណាក់និងសន្តិការជាដើមប្រមុខក្រសួងមហាផ្ទៃក៏បានផ្ដល់អនុសាសន៍ឲ្យថ្នាក់ដឹកនាំនិងមន្ត្រីនៃស្ថាប័នកម្លាំងអនុវត្តច្បាប់ទាំងកម្លាំងនគរបាលជាតិនិងកម្លាំងកងរាជអាវុធហត្ថបន្តស្រាវជ្រាវបង្ក្រាបឲ្យបានសកម្មនិងប្រកបដោយប្រសិទ្ធភាពបំផុតក្នុងនោះអភិបាលនៃគណៈអភិបាលរាជធានីខេត្តជាពិសេសខេត្តជាប់ព្រំដែនសមុទ្រនិងជាប់ព្រំដែនឡាវដែលកំពុងមានការប្រឈមត្រូវបង្កើនការយកចិត្តទុកដាក់លើការងារនេះក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធានារស្តុកទំនិញឡានលើទំនិញគំណរជួរកន្ត្រកជួរប្រទេសអូសទំនិញធ្នើម៉ាតប្រទេសអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃថែមទៀតផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ